អតីតជនឆ្លាតវៃជ្រើសរើសកង់3បាចាចង់ដឹងថាកង់3បាចាមានអត្ថប្រយោជន៍ក៏ដូចជាចំណុចពិសេសពិសេសអ្វីខ្លះជួបបងប្រុសទាំងអស់គ្នាបាទបាចាគាត់សន្សំសំចៃហ្គាសបាន 50% និងមានគ្រឿងបន្លាស់គ្រប់ប្រភេទ25ខែក្រមយើងអត់បារម្ភបាទចាលក់ចਿੰញខាតទីបងប្អូនបាទចាមានសេវាកម្មបងលួស25ខែក្រុងការប្រាក់ទៀតបាទចាអតីតជនមានត្រឹមតែ 10% ក៏អាចចូលរួមបងរំលងយកកង់3ទៅប្រាក់ប្រាក់បានតើមានឯកសារអត្តសញ្ញាណប័ណ្ណជាធ្វើគ្រួសារបងរំលង25ខែក្រុង